ចូលមកចូលព្រមគ្នាក្នុងទិនិស្សចុះស្ដាប់នៅព្រះសធម្មជាធរអាចឲ្យលោកឋានសួរព្រះនិព្វានរបស់ព្រះអនាគរណញ្ញាជាស្ដេចនៃអ្នកប្រាជ្ញសូមអនុមោទនីស្ដាប់ព្រះទេសនាសូមអនុមោទនីជាកិច្ចចាប់ផ្ដើមនៃការសម្ដែងធម៌ទេសនាក្នុងឱកាសនេះ ខ្ញុំបកណាអាត្មាភាពសូមចម្រើននៅពុទ្ធជាយមង្គលទាំងឡាយ៤ប្រការសរៈគឺអាយុវណ្ណៈសុខៈពលៈបណ្ដាពុទ្ធជាយមង្គលពោទាំង៤ប្រការនេះវត្តន្តោចូលចម្រុងចម្រើនកានកាត់មានដល់ប្រកណ្ណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទ នឹងម្ចាស់ដើមទានប្រធានផ្ដាំបនឲ្យបានសពកាលសពពេលវេលាបិទនៅក្នុងវរោឱកាសនេះលោកអ្នកម្ចាស់ផ្ដើមទានប្រធានផ្ដាំបនបាននិមន្តប្រកណ្ណាម្ចាស់ទាំង៤ផងចម្រើននៅព្រះប្រតិសូលក៏បានបញ្ចប់ទៅដោយសេចក្តីស្រស់ស្រាយសប្បាយក្នុងអារម្មណ៍ក្បត់មានសទ្ធាជាដើមទុន មិនតាន់អស់ទឹកចិត្តនៅក្នុងហរតីក៏បានរតនានិមន្តអង្គខ្ញុំបគុណាអាត្មាភិបមួយព្រះអង្គឲ្យជាអ្នកថ្លាថ្លែងសម្ដែងនៅធម៌ទេសនានៅក្នុងវរោឱកាសនេះអង្គខ្ញុំបគុណាអាត្មាភិបក៏ព្រមទទួលព្រះភ្នាក់ងារជាអ្នកសម្ដែងថ្លែងនៅបទធម៌ទេសនាផងដែរ ក៏ប៉ុន្តែមុននឹងសម្ដែងក៏សូមធ្វើការខន្តីអភ័យទោសក្រៃលោជាការសម្ដែងទៅពុំស្អាតសេចក្តីបាលីភាសាអក្ខរាវិរុទ្ធខ្វះសេចក្តីចន្លោះកន្លែងណាទីមួយក៏សូមប្រគល់ម្ចាស់ញាតិញោមពុទ្ធបរិស័ទជាវិញ្ញូជនជាអត្តកោវឹកនយោជិតនយោជុអ្នកលក់ចេញអ្នកទិញចូល នមោតស្សភិគវតោអរហតោសម្មាសម្ពុទ្ធស្ស นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំបកណ្ណមជ្ឈសូមលើកហត្ថាអញ្ញលីទាំងពីរអង្គកាយថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យបានដល់ព្រះពុទ្ធរតន៍មួយព្រះធម្មរតន៍មួយប្រសង្ឃរតន៍មួយដោយសេចក្តីគោរព ដែលបំរុងនឹងការកើតមានទន្ទ្រានយាយីបំពេញសរីរាវៈយវៈខណ្ឌសន្តានរបស់ពកណាម្ចាស់ញាតិញោមពុទ្ធបរិស័ទញោមម្ចាស់តាមទានវិធានតាមបុណ្យនៅក្នុងវរោឱកាសនេះក្តីឬមិនតន់នឹងកើតមានទេឬក៏កំពុងតែនឹងកើតមាននោះក៏សូមឲ្យវិនិច្ឆ័យចាត់ចែងអន្តរធានចាប់តាំងពីពេលនេះទៅសុភមង្គលសរីសួស្តីជ័យមង្គលវិបុលសុខ មហាប្រសើរចូលកើតចូលកើតចម្រើនមានតប្រគុណជាម្ចាស់ញាតិញោមពុទ្ធបរិស័ទនិងម្ចាស់ដើមទានប្រធានប្រាំបុណ្យឲ្យបានសពកាលសពពេលវេលាកំបីអខានឡើយតតេណន្តរង្គធម្មង្តេសេសាមីដតីអំពីបទមសកា នឹងអាយាចនៈគេថាដល់សង្កត់សង្ខេបបែបខ្លីនេះទៅភោសាធវោអសាធុសប្រោះទាំងឡាយញាតិញោមពុទ្ធបរិស័ទទាំងឡាយបានដឹងបានច្បាស់ជ្រួតជ្រាបទៅតាមប្រក្រមនៃកម្មវិធីបុណ្យដែលអស់លោកអ្នកម្ចាស់ដើមទានវិធានផ្ដើមបុណ្យគាត់បានប្រារព្ធនៅកម្មវិធីបុណ្យនៅក្នុងឱកាសថ្ងៃនេះគឺជាថ្ងៃមួយប្រកបដោយអ្នកខត្តរិទ្ធ ជាថ្ងៃប្រកបដោយជ័យមង្គលជាសិរីសួស្តីថ្ងៃសៅរ៍ 600 រោចរណូចខែអាសត់ឆ្នាំវកអត្តសកពុទ្ធសករាជ 2000
ប្រាំរយហកសិបត្រូវនឹងថ្ងៃទី22ខែតុលាឆ្នាំ2017ខ្ញុំព្រះវស្សាអស់ត្រីមាសក្នុងពតហសីមាវត្ត រតនារាមរាំងសីស្ថិតនៅភូមិក្រហមកលើឃុំត្មៅស្រុកព្រៃប្រសពខេត្តកញ្ចេះដើម្បីរួមចំណែកប្រមូលបច្ច័យកសាងសមិទ្ធផលនានាក្នុងវត្តអារាមដែលកំពុងតែខ្វះខាតអញ្ចឹងអស់លោកអ្នកម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យដែលរួមមាន អ្នកស្រីឡុងសំអាតព្រមទាំងបុត្រនឹងចៅអ្នកស្រីទឹងសំអាននិងប្អូនព្រមទាំងបុត្រនឹងចៅឧបាសិកាខំនិងឧបាសកមីព្រមទាំងបុត្រនឹងចៅឧបាសិកាស្រុនព្រមទាំងបុត្រលោកទូចសឿននិងភរិយាព្រមទាំងបុត្រដែលមានប្រសាទោមនោសញ្ចេតនាជ្រះថ្លា បានចង់ផ្ដើមបង្កើតនឹងកម្មវិធីបុណ្យអង្គកឋិនទានដើម្បីដង្ហែទៅវេប្រគេននៅព្រះភិក្ខុសង្ឃនៅគង់ចាំព្រះវស្សានៅវត្តរតនារាមរាំងសីអញ្ចឹងក្នុងឱកាសនេះខ្ញុំប្រកាសរណាថ្មភាពនិងមិនវែងឆ្ងាយអនឡាញសេចក្តីទៀតទេក៏សូមលើកយកនៅពធម៌មកសម្ដែង រីឯពធដែលអង្គខ្ញុំបកណាថ្មភាពនឹងលើកមកសម្ដែងនោះមិនលើកអ្វីក្រៅអំពីកងកិច្ចការមហាកុសលដែលអស់លោកម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យកំពុងតែប្រារព្ធធ្វើនៅក្នុងឱកាសនេះទេចឹងញាតិញោមពុទ្ធបរិស័ទបុណ្យកឋិនទាន បុណ្យញោមបានដឹងបានច្បាស់ជ្រួចជ្រាបទៅហើយថាបុណ្យនឹងគឺសំដៅទៅលើសេចក្តីស្អាតគឺសំដៅទៅលើធម្មជាតិឯណាដែលប្រះចាក់នៅគ្រឿងសៅមងប្រះចាក់នៅមន្តើគឺលោភៈទោសៈមហៈកាណាដែលស្អាតដោយកាយដោយវាចាហើយបុណ្យនឹងកើតឡើងហើយញោមនឹងហៅថាបុណ្យនឹងជាភាសា สังสกฤตภาษาบาลีโลกทาปุญญะภาษาขมายยืงทาปิ้งตรองนาปิ้งตรองนาปูดอยสิกดัยละอโลกเอาชมุทธะบนเลยหายกะทันนั้นกะทันนั้นเหยียดโยมบานดังบานเจริญเตรียบจะหายทากะทันนั้นมอกอมปีกะทะเทียดโลกปลายทากมรอยังไม่เหยียดโยมปุถะบริษัทอย่างไร กรมรอนังกรมรอนังปานเทเวกรมรอนังปานโจรวมเทเวจมวยนังเงียดโยมดอกเตยจังโดยขนมออกกาหนี้มาจากดาวเตียนประเทียนดาวบอนกอดปานประมูลประดามในโกนเจ้าภาษาประกาศปรอสไลเทเวนังอังกัดทันมวยดำใบนังหายเทเวประเกนประพิโคสังโปรธรรมัยโปรธากาณาได้ยืมเทเวนังปอนกัดทันเตียนนี้ ដោយដោយហេតុ5យ៉ាងដែលញោមម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យគាត់ប្រារព្ធធ្វើនឹងដោយហេតុ5យ៉ាងញោមទី1គាត់ប្រារព្ធធ្វើឡើងដើម្បីទ្រទ្រង់នៅប្រពៃណីនៃព្រះពុទ្ធសាសនាទី2ធ្វើឡើងដើម្បីទ្រទ្រង់នៅខឿនវប្បធម៌ជាតិនិងលើកស្ទួយវិស័យព្រះពុទ្ធសាសនា ទី3ធ្វើឡើងដើម្បីអនុគ្រោះឬក៏ដើម្បីជួយនៅដល់ភិក្ខុសង្ឃនៅលោកគង់ចាំព្រះវស្សាអស់ត្រីមាសនិងទី3ទី4ធ្វើឡើងដោយសារសង្ឃាធរទាំងឡាយរបស់សព្វសត្វនិកនិងសង្ឃាធររបស់ម្ចាស់ផ្ដើមទានប្រធានផ្ដើមប៉ុនគ្រប់រូបស្ថិតនៅក្នុងសមាញ់ចលកណៈធរគឺអនិច្ចំទុក្ខំអនត្តា การนาได้กอดโยลคืนในหายเตียงบุญยางนี้หายตื้อมาจากประดามเตียนประเทียนประดามบนบานปรกเฟอร์ลาวในบนกะทันเตียนนี้เหยียดโยมบนกะทันเตียนนี้เจตียนมวยเมียนตามเพลย์แปรวินัยเมียนตามเพลย์แปรวินัยบนเซ็งเซ็งนั้นสัตย์ตายปุด สัตย์บริษัทระบบประพุทธโสมอนุญาตเทอร์ปอนแต่บน
ហើយដោយមិនដាច់ឧស្សាមានន័យថាកថានឹងអាចកើតឡើងបានហើយញោមបើយើបើមិនបានគង់ចាំព្រះវស្សាទេមិនអាចទទួលនៅកថានឹងបានដែរញោមនឹងកថានឹងញាតញោមពុទ្ធបរិស័ទដូចជាខ្ញុំក៏ណាអាត្មាបានប្រគេនចែកជូនចឹងថាមានតាមផ្លូវព្រះវិន័យមានន័យថាប្រពុតលោកអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលការក្រុមនៅកថាន ឯងចឹងញាតញោមពុទ្ធបរិស័ទធ្វើនៅបុណ្យកឋិននឹងមិនមែនកឋិននឹងមិនមែនទៅតែកើតឡើងនៅពេលឥឡូវនេះទេញាតញោមកើតឡើងតាំងពីសម័យពុទ្ធកាលដែលព្រះអង្គទ្រង់គង់ធរមានឥឡូវដែលប្ររព្ធចំពោះភិក្ខុ 30 រូបប៉ុន្តែក្នុងឱកាសនេះມັນលើកឡើងអំពីប្រវត្តិនៃបុណ្យកឋិននឹងយូរដើម្បីឲ្យវិញ្ញាណឡាយស្ងាយសក្តីទេគ្រាន់តែប្រគេនចែកជូនថាកឋិននឹងគឺកើតឡើងដោយសារភិក្ខុ 30រូបដែលភិក្ខុ 30រូបនឹងចង់ទៅកល់នៅព្រះដ៏មានប្រភេទប៉ុន្តែទៅមិនតន់ដល់នៅវត្តជាតិពុនផងស្រាប់តែថ្ងៃចូលព្រះវស្សានឹងក៏មកដល់ហើយក៏បវរណាចូលវស្សាតាមផ្លូវទៅញោម ចូលវស្សារកកន្លែងសំគួរទៅស្រាប់តែទៅដល់ជួបព្រះពុទ្ធជាម្ចាស់ព្រះសម្មាសម្ពុទ្ធទូសួរអំពីសេចក្តីការຕົកលំបាករបស់វិខោនឹងតើយ៉ាងម៉េចក៏ទូសួរទៅថាអត់អីទេសរិយយន្តរបស់ខ្ញុំកណាគ្រប់អង្គនឹងប្រព្រឹត្តទៅសំគួរហើយហើយអញ្ចឹងព្រះសម្មាសម្ពុទ្ធទ្រង់នឹកឃើញថា ប្រមាលមើលថាកាលពីប្រពុតសម័យមុនមុននឹងអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលការក្រុមកឋិនព្រោះថាបានចាំវស្សាត្រឹមត្រូវហើយកឋិននេះបើទៅតាមនៃសាស្ត្រាចារ្យបើទៅតាមគ្រូអ្នកប្រាជ្ញទេសនាពីចំនួនដើមគាត់ថាបុណ្យកឋិននឹងព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតនៅវស្សាទី 15 ចាប់អំពីពេលនៅប្រពុតទ្រង់ត្រាស់ដឹងនៅវស្សាមានន័យថាប្រពុតត្រាស់ដឹងបាន 15 ឆ្នាំគឺព្រះអង្គលោកអនុញ្ញាតឲ្យមានកឋិននឹងគេហៅថាបឋមពូទិកានិងមជ្ឈិមពូទិកានឹងវស្សា 16 ដល់វស្សា 30 ហើយបច្ឆិមពូទិកានឹងវស្សា ទី 31 ដល់ 45 ញោម ប៉ុន្តែប្រពុតលោកអនុញ្ញាតឲ្យធ្វើកឋិននឹងនៅវស្សា 15 ដែលប្រពុតព្រះអង្គលោកបានត្រាស់ដឹងមកដល់ 15 ឆ្នាំបានអនុញ្ញាតអនុគ្រោះដល់ភិក្ខុសង្ឃថាដើម្បីស្រួលឲ្យលោកនិមន្តទៅណានឹងមិនបាច់យកសង្ឃក្តីអីទៅទេហើយក៏មិនបាច់យកនៅចីវរគ្រប់គ្រាន់ឲ្យមិនបាច់លាភិក្ខុសង្ឃផងគ្នាក្នុងអារាមទេចង់ទៅណាទៅប្រតិមងយោនឹង នឹងព្រះសម្មាសម្ពុទ្ធប្ររពខឃើញនៅភិក្ខុ 30រូបថាមកជួបប្រថាគាត់ឃើញថាសត្វតែទៅទឹកជោគអញ្ចឹងហើយក៏អង្គលោកអនុញ្ញាតឲ្យមានកឋិននឹងទៅញោមនឹងកឋិននឹងមានតាំងពីពេលនោះមកដល់វស្សាទី 16 ដែលចូលក្នុងមជ្ឈិមពុទ្ធិកានឹងចាប់ដើមមានកឋិនរហូតមកដល់ឥឡូវនឹងទៅញោម យើងបូកទៅ2590នឹង30វស្សាទៀតវាឃើញប្រមាណយើងវាឃើញ2590កើសិបមានន័យថាកឋិននឹងវាមាន2590ឆ្នាំហើយយើងមិនមែនទៅមានថ្ងៃហ្នឹងទេនឹងចឹងណាឬក៏មិនមែនទៅមានពីឆ្នាំទៅ10ឆ្នាំ20ឆ្នាំមុនទេ ហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយរបស់របរឬសំភារៈដែលធ្វើកឋិនបានមានតែ3ទេញោមមានស្បង់1ជាពរ1សង្កេតី1របស់ហ្នឹងត្រូវកាត់ផ្ដាច់មានរបស់3និងស្បង់1ជាពរ1សង្កេតី1ហើយញោមចង់ធ្វើ
កថានឹងយកសង្កដីកបានយកចពោកបានយកស្បងកបានហើយរឿងបច្ច័យសកតត្រៃបច្ច័យកសាងឯនោះវាជារឿងផ្សេងយល់ប៉ុន្តែសំខាន់របស់3ហ្នឹងឲ្យតែមានរបស់3ហ្នឹងអាចធ្វើកថាបានណាគ្រាន់តាអ្នកខ្លះនឹងយល់ថាធ្វើម្នាក់ឯងវាមិនសមបានបច្ច័យតិចពេកហ្នឹងកថាកម្មការចាវត្តហ្នឹងមិនសុបាយចិត្តទេញោមអើយ ไอ้จังบ่กระทันสามัคคีนูจรานญาติโยมมาชมจังទៅโยมนอกมวยติโยมในมวยติโจหุ่นគ្នាจังទៅมาเลี้ยงมาไตรเองจังครบគ្នាទៅปន្តែនៅតែกระทันมาแต่โยมนั่นจังแม่นถ้าโยมหาទៅ 50ត្រៃប៉ុន្តែក្រៅតែមួយទៀតបើយកស្បងអត់សង្កដីបើយកសង្កដីអត់ចពោប៉ុន្តែពិខុសសង្សម័យលោកយល់ថាក្នុងបណ្ដាត្រៃដែលធំជាងគេគឺក្រៅលើសង្កដីដោយសង្កដីធំជាងគេញោមនឹងប៉ុន្តែដោយកាលណាដែលវេប្រគិនប្រាប់ពិខុសសង្ហើយ ញោមញាតដែររបស់របរដែលដង្ហែហោមទៅជាមួយនឹងជាកថានឹងអស់របស់ណាមិនមែនកថាជាបរិវារកថារបស់ណាជាកថាដូចជាយោជពមួយនឹងទៅកថាហើយបើយោក្រែតេះមួយបរិវារកថាហើយនឹងចឹងណាញោមអូហើយនិយាយអំពីបញ្ហាដែលគេធ្វើឡើងនឹងគឺធ្វើមានតាមកាលតាមពេលវេលា ในกระทันนั้นมีในมพีประมวลไงได้โยมไงในประมวยร้อยแค่ซอยใจจังบานประมวยไงเลยในซ้อมมพีใบไงเตี้ยนั่นกับตันเดอร์การกระทันนั้นพอดกับนอดหายไพลต่อยการโยมดังไอการคือจำโรงจำกาวบานเพื่อเมนเพื่อรอละไงดีหายมวยเตี้ยไพลต่อยวัดโทโดยเจียขยมกนาธมาบานประเกตใจจูจักวัดโทกระทันเมียนใบ ស្បងយពោសង្កដីញោមធ្វើមួយណាក៏បានប៉ុណ្ណែហើយផ្លែដោយបដិគិអកៈអ្នកទទួលហ្នឹងឯងញោមអ្នកទទួលកថានញោមហ្នឹងក្រាលក្រងហ្នឹងមិនមែនសំដៅលើសាមណេរទេឬពុខុពុខុសង្ហើយគង់ចាំព្រះវស្សាដោយមិនតែកសាទៅក្រាលកថានបានហ្នឹងផ្លែដោយបដិគិអកៈហើយផ្លែដោយអានិសង្សបនផ្សេងៗហ្នឹងបានអានិសង្សដែលអ្នកធ្វើទេ ដោយបនកថានេះអ្នកធ្វើក៏បានអ្នកទទួលនៅកថានហ្នឹងក៏បានមានន័យថាញោមអ្នកធ្វើកថានហ្នឹងក៏បានអានិសង្សនៃញោមអានិសង្សកថានរបស់ញោមអ្នកធ្វើនឹងបិទនៅផ្លូវអបាយបិទនៅផ្លូវនរកអីហ្នឹងមិនទៅកើតទេទៅកើតនៅផ្លូវឋានសួគ៌ទេវលោកទាំងប្រមួយជាន់មានចាតោមហារាជការតាវតិយាមីតុសតាបើមិនទៅកើតនោះក៏ទៅកើតមនុស្សមាន ទ្រព្យធនធានច្រើនមានមាសមានប្រាក់មានខ្ញុំដមានបងប្អូនសាច់សាលោហិតនឹងច្រើននឹងហើយអនាគតជាតិទៀតនោះបានកើតជាស្ដេចចក្រពត្រាទីរាជក្នុងជាតិណាមួយញញោមហើយបានធ្វើកថានឹងអានិសង្សមួយទៀតគឺបានសម្រេចជាអេហេពិខុឬអេហេពិខុនេះដោយអានិសង្សត្រៃជីវរដែលញោមញាតម្ចាស់ដើមប៉ុនធ្វើថ្ងៃនោះ อนาคตจะเจียดเจียดจะหมกเตี้ยจูเปรศิอาเมตรีหรือปุปปองนามุ้ยจอมปานสมไรจึงจอมบัวเจียปีเข้าก่อนเปรศมาสันพุทธเนี่ยไอ้โจเจียปีเข้าเตอร์เอให้ปีเข้าเตอร์จีวอนักการล้างในโยมนมองนั่งยังทวบบอลสัตว์นั่งจังในโยมบานอาในซองจราหน้าอย่างโยมเรียบรอบมันอ้อเตมีอาในซองเจียปกเกลียดตัดทานอเตสนามีนปรามไหมหนึ่งอาในซองขณายจีบ ធម្មមេត្តាធានតេសនាមានប្រាំអានិសង្ខផ្នែកពុគ្គលិតធានតេសនាមានប្រាំអានិសង្ខផ្នែកពុគ្គលិតធានតេសនាមានន័យថាអានិសង្ខជារឿងអានិសង្ខជារឿងនោះមានច្រើនណាស់អញ្ចឹងមិនអាចលើកមកបរិយាយប្រគេនចែកជូនញាតិញោមពុទ្ធបរិស័ទទេក៏គ្រាន់តែចែកជូនជាអានិសង្ខផ្នែកធម្មមេត្តាធានតេសនាអញ្ចឹងញោមញាតិពុទ្ធបរិស័ទ ដោយអានិសង្សរបស់អ្នកទទួលក្រាលក្រងគឺភិក្ខុសង្ឃដែលលោកបានក្រាលក្រងកថានឹងគឺបានអានិសង្ស5ដូចញោមអ្នកធ្វើដែរអានិសង្ស5នឹងដូចជាខ្ញុំកណាអាត្មាបានប្រគេនចែកជូន
ជាមៀបញាតញោមពុទ្ធបរិស័ទនឹងថាទីមួយទៅណាមិនចាំលាភិក្ខុផលគ្នាទីពីរអាចຕົកដាក់នៅត្រៃចីវរគឺអត្រៃកិច្ចីវរដែលជាវរលឹះពីកំណត់បានហើយទីបីញាតញោមពុទ្ធបរិស័ទភិក្ខុសង្ឃអាចកំងនៅគណៈភូជនអាចឆាន់នៅគណៈភូជននឹងជាញាតញោមនិមន្ត នៅពិខុសសង្ឃនិមន្តទៅសង្ឃប្រទៀនថានិមន្តឆាន់នេះឆាន់នោះអីចឹងចំឈ្មោះបានឬអានិសង្ឃកថានិយមបានធ្វើទៅរយៈពេល5ខែបើ5ខែអនុច្រើនហើយញោមតាំងពីថ្ងៃដែលក្រាលក្រមកថននោះទៅនោះរយៈពេល5ខែនឹងញាតញោមពុទ្ធបរិស័ទហើយដូចជាខ្ញុំកណាបានប្រកេតចឹងអានិសង្ឃ របស់ភិក្ខុសង្ឃនឹងបានជាតិអានិសង្ឃបច្ចុប្បន្នអានិសង្ឃញាតញោមអ្នកធ្វើកឋិនបានអានិសង្ឃបរលោកមានន័យថាអានិសង្ឃទៅលោកខាងមុខអនាគតជាតិឯណោះញោមចឹងបានបន់បានកុសលណាស់អ្នកធ្វើកឋិនហ្នឹងមិនមែនថាធ្វើកឋិនហ្នឹងគឺអ្នកខ្លះគេយល់ថាក្មេងពេកធ្វើកឋិនខ្លាចដាក់ក្រោមអាយុ40មហៀនធ្វើកឋិនទេញោម ខ្លាចដាក់ណាស់រោស៊ីវាមិនមានធ្វើកឋិនទៅអត់កើតទេអញ្ចឹងញាតញោមពុទ្ធបរិស័ទមិនមែនចង់ទេសំខាន់ទៅយើងមានចិត្តមានស្ថិរអត់ធ្វើបានទេមានលុយទេបើមានធនធានមានសេដ្ឋកិច្ចឲ្យធ្វើបានញោមមហាបាសិកាវិសាខាចំនួន ដោយសារធ្វើបន់ពជាតិមុនក្មេងបានសម្រេចធေါ်ក្មេងទៅហើយបើចាំតែចាស់នោះបានចាស់បានសម្រេចធေါ်អញ្ចឹងមិនមែនអញ្ចឹងទេណាញាតញោមពុទ្ធបរិស័ទហើយកឋិននឹងទៀតកឋិននឹងមិនមែនសាប្រញាតញោមវេចប់វេចប់អញ្ចឹងទៅកឋិនអច័យវរង្គវេប្រគេតដល់ភិក្ខុសង្ឃអីអញ្ចឹងជាប់សອບគ្រប់ទៅមិនបាច់លើកប្រគេតនេះរបស់ណាញាតញោមដឹងណា ก่อนเอาไว้จังดอยเวจาบานให้របស់นั้นอดประเคนเด้โพธากานาได้ประเคนอันนั้นมันแม่นกฐินเด้โยมนะกระใจ4ที่จะใจวิริยะปัจจัยให้1ទៀតกฐินนั้นมีน3โยมโยมดังให้กฐินนั้นมี3มีกฐินอริยกฐินอรอดกฐินอริยกฐินอริยนั้นคือสมดาวទៅលើกฐินរបស់ปริจีโลกสัพพหฤตัยใน วัดอารามนาមួយចង់នឹងហែកឋិននឹងទៅវេប្រគេនភិក្ខុសង្ឃវត្តណាដែលព្រះអង្គសពរិយចារតីនឹងនឹងហែទៅហៅថាកឋិនរាជហើយកឋិនរតនឹងសំដៅលើរាជរដ្ឋាភិបាលលើក្រសួងលើអញ្ញាធរដែនដីនឹងនឹងហែទៅវេប្រគេនវត្តណាមួយដែលខ្លួនត្រូវការដែលខ្លួនពេញចិត្តហើយកឋិនរាជនឹងសំដៅលើពជារាសពគ្រប់ សំដៅទៅលើចំណុះវត្តនីមួយៗដែលសាមគ្គីដែលរូបរាងគ្នាមត្រៃមួយត្រៃឬក៏មលៀងពីរលៀងអីចឹងតាមសទ្ធាជ្រះថ្លាហៅថាកឋិនរាជកឋិនរាជគឺសំដៅទៅលើពជារាសពុទ្ធបរិស័ទអ្នកនាំគ្នាធ្វើអញ្ចឹងហៅថាកឋិនរាជញាតញោមពុទ្ធបរិស័ទទាំងឡាយឃើញថាសំដែងធម៌ប៉ុណ្ណឹងបានហើយញោមហើយសំដែងយូរចេះតែអស់ប៉ុណ្ណឹងញោមហើយ ញាតញោមនឹងចេះតែចង់ទៅសន្តិទេអញ្ចឹងប៉ុណ្ណឹងតែចង់ញោមណាព្រោះថាញាតញោមមិនតន់វិសាពេលល្ងាចទេព្រោះថាគេរៀបចំទុកហើយអញ្ចឹងបើខ្ញុំកណាអាត្មានៅសំដែងវាមិនហូរកន្លែងឈប់បានបងអើយញោមញោមចេះតែគោពោះអាត្មានេះចេះតែស្ពន់ដៃស្ពន់ជើងដល់អញ្ចឹងហូរកន្លែងជាប់មិនឃើញទេអញ្ចឹងកឋិននឹងញាតញោមចាំថាបានអានិសង្ឃច្រើនណាស់ទាំងអានិសង្ឃ បច្ចុប្បន្នទាំងទៅអនាគតជាតិបានបន់បានអានិសង្ឃហើយអ្នកមកជួបរួមជាមួយញោមម្ចាស់បន់ក៏បានបន់ដូចគ្នាដែរព្រោះនៅក្នុងឱកាសនេះក៏សម្ដែងនៅពធម៌ទេសនានឹងក៏សន្មតថាជាប់ប៉ុណ្ណឹងទៅចុះប៉ុន្តែមុននឹងបញ្ចប់ក៏សូមប្រមាក់ប្រមូលគ្រប់ដុំមហាកុសលនៃកើតឡើងអំពីធម្មទានមិសទានក្នុងឱកាសនេះចាយជាពីចំណាយមួយចំណាយជូនដល់ពុទ្ធបរិជនរបស់ញោមម្ចាស់ដើមបន់និង ពុទ្ធបរិជនរបស់ញាតញោមគ្រប់គ្នាដែលបានធ្វើការអធិរាជនៅកាន់លោកខាងមុខសូមមកទទួលនៅអត្ថមនុញ្ញផលនេះបើបានទទួលងាកពាក្យឲ្យពោសព្វសារកាដល់កូនចៅហើយមួយផ្នែកទៀតក៏សូមប្រគេនពរនិងប្រសិទ្ធពរជ័យបវរសុខស្រីសិរីមង្គល
ដោយយោគញាតពុទ្ធបរិស័ទដោយយោគញាតម្ចាស់ដើមទៀនប្រធានផ្ដាំប៉ុនគ្រប់រូបគ្រប់គ្នាឲ្យបានសម្រេចគោចូលម្ដងបំប្រាថ្នាប្រាថ្នាយោគពោណាសម្បត្តិណាជាពិសេសប្រាថ្នាដល់បានដល់ប្រាថ្នាមកភីបានមកភីគ្រប់ទិនទេវីរាត្រីកបីអខានឡើយសូមអនុមោទនីសាធុខ្លាំងយោអនុមោទនីអនុមោទនីอย่างสังกะเปเนสมัตตาทอเตสนาแต่ខ្ញុំកណាអាត្មាភាពសំដែងមកប្រមាណប៉ុណ្ណេះនេះក៏សន្មតថាជាប់តែបធម្មតនជាប់ទេខ្ញុំកណាអាត្មាភាពក៏សន្មតថាជាប់ដោយខ្លួនព្រះអង្គឯងបលីថាអេវ៉ាំងសាធុសាធុសា